ដោយឡែកប្រធានគណៈបកប្រជាជនកម្ពុជាខេត្តកំពតបានស្វាគមន៍សមាជិកថ្មីៗចំនួន600រយនាក់ដែលស្រុកជុំគិរីដែលសមាជិកចូលរួមជាពិភពនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជា ថ្លែងក្នុងពិធីបញ្ចូលសមាជិកថ្មីនៅជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជានៅក្នុងស្រុកជុំគិរីខេត្តកំពតមានចំនួន620ប្រពន្ធនាក់កាលពីថ្ងៃ23មករាឆ្នាំ2021អាយដាមជឿតៃសមាជិកគណៈកម្មាធិការកណ្ដាលនិងជាប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តកំពតបានលើកឡើងថាមានតែគណៈបកប្រជាជនកម្ពុជាមួយតែប៉ុណ្ណោះដែលមានកម្លាំងស្នូលជាបង្អែកដែលរឹងមាំសម្រាប់ប្រជាជនដែលបានរួមសោករួមទុក្ខជាមួយនឹងប្រជាជនគ្រ
ពីសមរភូមិនៃសង្គ្រាមស៊ីវិលអដាមរៃទៅជាទឹកដីដែលមានសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់សង្គមឯកភាពស្ថិរភាពប្រជាធិបតេយ្យនិងនីតិរដ្ឋក្រោមការអភិវឌ្ឍធ្វើឲ្យប្រជាជនគ្រប់រូបបានរស់នៅប្រកបដោយក្តីសង្ឃឹមនិងបានសុខដុមរមនាក្រោមដំបូលនៃរដ្ឋធម្មនុញ្ញតែមួយដែលមលប់ត្រជាក់នៃអង្គព្រះមហាក្សត្រជាទីគោរពស្ក្រាដល់គពងគពុបំផុតក្នុងដំណាក់កាលវិបត្តិ COVID-19 រដ្ឋាភិបាលក្រោមការដឹកនាំរបស់គណបកប្រជាជនដែលមានសម្ដេចឌីជូបានដាក់ចេញនៅយុទ្ធសាស្ត្រនិងចំណាត់ការបង្ការទប់ស្កាត់ការចម្លង COVID-19 បានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពជាលទ្ធផលកម្ពុជាពុំមានប្រជាប្រដ្ឋម្នាក់បានបាត់បង់ជីវិតដោយសារតែជំងឺនេះនោះទេអាយរ៉ាមប្រធានបកខេតបានស្នើសុំដល់សមាជិកសមាជិកាពិសេសសមាជិកដែលទើបតែបញ្ចូលថ្មីនេះត្រូវតែមានភាពស្មោះត្រង់និងខិតខំប្រឹងប្រែងបំពេញការងាររក្សាទំនាក់ទំនងល្អជាមួយប្រជាជននិងខិតខំថែរក្សាសាមគ្គីឯកភាពផ្ទៃក្នុងលើកកម្ពស់សមត្ថភាពនិងគុណធម៌ដើម្បីសម្រេចភារកិច្ចជួនជាតិមាតុភូមិពិសេសលើកកម្ពស់មនសិការស្នេហាជាតិមានវិន័យសាមគ្គីឯកភាពផ្ទៃក្នុងបកប្រកាន់ជំហរស្មោះត្រង់ចំពោះបកនិងប្រជាពលរដ្ឋ